ยมเรียนแวะทนเทียนมนุษย์ยมเรียนหายตะบงยมเมียนกาเป็นจัดคลังยมตะดอกเตี้ยเพลียมไตล่างเพลียมเนี่ยบกกระลึกยมเมียนหนึ่งตัวคือกราลกระดาห้องว่ากระดาแก่กราลกระดาแก่อันเมียนตกกุยกราลกระดาแต่ยิ่งคือยมหายมาประชุมเพลียมมองประตัวปีละครูไปเรียนทนเทียนมนุษย์หายยมโยดังถ้าไว้เดี๋ยวยมเธอเข้าฌานยมเจงตะนามาเมาสมายมเจงจัดสมเมาได้ซาเปกยมเจงมาเมาโกนจ่ายยมมาดังเธอไอ้ดิจังพวกกอดอัดกางีจัดสมเนี่ยอดมีเนี่ยมืออดมีเนี่ยไปจีกอดขาดบองชราหน้าบองผลใต้บ้านลูกครูดอกอ้อยจังบันทาขนมนังมีนกาดังก้นบ่ลูกครูออมซีบุราหนังซีโอดอกขยมเจงปีเนี่ยโตขยมไปจมบกกระลึกเพลียมดอกมีนการีบจอมจัดใจมีนกาตำนากาละโหดอภิวัตมาดอกสับไงนี่ประตอมาเตี้ยขยมตามลูกครูแต่เรียนอดมีนโดยบองบอลสู้เลยเนี่ยยังเนี่ยซีมีบยังเรียนลูกครูมาซีมีบอดมีนเตลูกครูลูกมดอดมีนเสวียมีนซีมีบเตไงสกหลังเงี้ยขยมหาเตยทงเป่งได้มายกจำไงติดยกขยมหามาเป่งខ្ញុំរៀនរហូតយន្តហោះរាល់ទឹកដែលវាក់លោកគ្រូរៀនហោះទៅហោះមកចំណាយ CO អត់អស់ច្រើនទេបងប្អូនចំណាយអូតែលយន្តហោះមិនអស់ច្រើនដោយសារខ្ញុំតាមរៀនអីគឺខ្ញុំគិតថាចំណាយហ្នឹងគឺវាតិចបំផុតសម្រាប់ខ្ញុំអ្វីដែលខ្ញុំខាតបងបំផុតគឺអ្វីដែលខ្ញុំល្ងឹតល្ងងហ្នឹងគឺអត់ចេះហ្នឹងដែលវាអត់ភ្លឺស្វាងហ្នឹងខាតបងច្រើនណាស់រាប់ឆ្នាំតែយើងមិនបានឲ្យបុគ្គលិកយើងភ្លឺស្វាងជាមួយយើងហើយយើងមិនបានចាត់ចែងរៀបចំនៅក្នុងហ្នឹងបែកកង់ម៉ូតូក៏តេរ៉ូមេម៉ូតូអស់សាំងក៏តេរ៉ូមេប៉ូលីសផាកម៉ូតូក៏តេរ៉ូមេទូរស័ព្ទលើកលឹងឈឺតិចបងប្អូនអតិជនតេរ៉ូមេតថ្លៃមេបានចុះយូយូតែតេរ៉ូមេចុះចុះរើដងយូយូតេរ៉ូតមេលេងតេរ៉ូកូនចៅធ្វើការតឯងទាំងអស់លោកគ្រូទូរស័ព្ទភៀវក៏លើកទូរស័ព្ទកូនចៅក៏លើកកាន់បន្ទុកធ្ងន់ទៅធ្ងន់ទៅអញ្ចឹងហើយបន្ទាប់ពីរៀនវគ្គធនធានមនុស្សរួចចូលវគ្គleadership នឹងភាពជាអ្នកដឹកនាំនឹងអញ្ចឹងបានប្រែคลายខ្ញុំមានការចេះនិយាយស្ដីអាចកាន់និយាយបានដូចសពថ្ងៃប្រែคลายខ្ញុំអាចនិយាយជាមួយកូនចៅគ្មានភាពឆេវឆាវដូចពីមុនបាទខ្ញុំពីមុនឆេវឆាវខ្ញុំទទួលស្គាល់បន្ទាប់ពីនោះមកខ្ញុំរីកចម្រើនច្រើនរហូតដល់បុគ្គលិកឡើងជិត200នាក់ហើយហើយខ្ញុំអាចមករៀនបានអញ្ចឹងខ្ញុំអាចដើរលេងបានខ្ញុំអាចដើរមើលពួកគាត់បានប្រភេទប្រភេទចឹងឃើញការរីកចម្រើនបាទខ្ញុំទទួលស្គាល់ CEO ទទួលស្គាល់លោកគ្រូហើយលោកគ្រូបន្ទាប់ពីហ្នឹងមកលោកគ្រូចេះតែអាប់ដេតនៃការវិវត្តដើម្បីឲ្យយើងបន្តបាទរំលឹកអ្វីដែលថ្មីថ្មីបន្តទៀតចឹងយើងត្រូវតាមរំលឹកទៅទៀតត្រូវសំលៀងបាទសំលៀងវាឲ្យមុតហើយអាជីវកម្មយើងដឹកនាំក៏ដោយបើយើងខ្វះចន្លោះតណាយើងអាចរោលលោកគ្រូព្រោះបានលោកគ្រូអាចភ្លឺលោកគ្រូនិយាយមួយម៉ាត់តាកតោងខ្ញុំសុំលើកមួយតាកតោងនឹងពេលកូវីដយើងអត់អាចជួបគ្នាបានទេសមាជិកហើយអ្វីដែលដោះនៅក្នុងកូវីដក៏ពិបាកដែរតែខ្ញុំស្ដាប់ឃ្លីបលោកគ្រូខ្ញុំអត់ចូលមើលអីដែលនេះទេខ្ញុំស្ដាប់ឃ្លីបលោកគ្រូឬក៏មើលខ្លីៗដែលតាក់ទងលោកគ្រូខ្ញុំយកមកបំបែកបានច្រើនណាចំណេញច្រើនណាផ្លូវកាយចំណេញនិងផ្លូវចិត្តនៃផ្លូវអារម្មណ៍ហើយផ្សេងផ្សេងទៀតបានច្រើនពីវត្តរហូតដល់សប្ដាហ៍ថ្ងៃនេះខ្ញុំទទួលស្គាល់ថារីកចម្រើនផ្លាស់ប្ដូរបានច្រើនខ្ញុំឆ្លាស់ជាងមុនច្រើនមានHR ផ្សេងពីមុនខ្ញុំទាំងអស់មានប្រធានឃ្លាំងផ្សេងមានមេក្រុមអីផ្សេងផ្សេងមានអ្នកបើកលុយគណនីហិរញ្ញវត្ថុអីផ្សេងផ្សេងឥឡូវផ្សេងអស់ហើយអត់មានពាក់ព័ន្ធខ្ញុំទៀតទេលុយក៏ខ្ញុំអត់ដែរស្គាល់ដែរឥឡូវសួរតម្លៃក៏ខ្ញុំលេងដឹងដែរហើយឥឡូវសួរបុគ្គលិកខ្ញុំប្រមាណអ្នកលេងចង់ដឹងទៀតហើយលោកគ្រូឥឡូវពីមុនដឹងបុគ្គលិកប្រមាណអ្នកឥឡូវលេងចង់ដឹងបុគ្គលិកទៀតហើយគេអ្នករាប់គេអ្នករើសអស់ហើយដូចខ្ញុំថាអញ្ចឹងខ្ញុំដល់វគ្គនឹងអាត្រេតប៉ុន្តែនឹងបន្តការរៀនសូត្រជ្រើសរើសយើងមានក្តីសម័យរៀងៗខ្លួនហើយនឹងខកខុសគ្នាដល់សប្តាហ៍ថ្ងៃនេះក៏សូមអរគុណលោកគ្រូក្នុងសម័យកូវីដมันអាចជួបជុំគ្នាបានលោកគ្រូបានបង្កើត CEO អង្គរ Power Team មួយទៀតនៅតាមបណ្ដាខេត្តមួយចំនួនដែលអាចកើតឡើងហើយជា CEO ទូចទូចនៅក្នុងខេត្តដើម្បីជួយស្ថាប័នយើងផ្សេងផ្សេងដើម្បីជួយជំរុញគ្នាអញ្ចឹងខ្ញុំទទួលស្គាល់ថាការរីកចម្រើនរបស់ CEO មិនធម្មតាទេបងប្អូនអញ្ចឹងបន្តនៃការគ្រប់គ្រងបន្តនៃការរៀនសូត្រអញ្ចឹងអ្នកនៅ CEO សត្វតអ្នករីកចម្រើនអរគុណបងប្អូនទាំងអស់គ្នាចង់ជោគជ័យលឿនក្នុងការដឹកនាំគ្រប់គ្រងចាត់ចែងអាជីវកម្មឲ្យមានភាពរីកចម្រើនបានឆាប់រហ័សនិងមានឧត្តមភាពខ្ពស់ក្នុងការប្រកួតប្រជែងសូមចុះឈ្មោះចូលជាសមាជិក CEO Master Club ឬសមាជិក CEO Master Club Online ឥឡូវនេះមិនថាលោកអ្នកមានអាជីវកម្មតូចឬធំរៀនបានទាបឬខ្ពស់វ័យក្មេងឬចាស់នៅតាមខេត្តឬទីក្រុងឲ្យតែបងប្អូនជាម្ចាស់អាជីវកម្មសុទ្ធតែអាចចុចឈ្មោះក្លាយជាសមាជិកគ្រួសារ CEO Master Club ឬសមាជិក CEO Master Club Online បានទាំងអស់ប្រញាប់ឡើងកុំឲ្យឱកាសរីកចម្រើនសម្រាប់លោកអ្នកកន្លងផុតទៅដោយឥតប្រយោជន៍CEO Master Club បំពេញអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ